អូខេហ្នឹងហើយជួបគ្នានៅវីដេអូខ្ញុំថ្មីមួយទៀតហើយរឿងនេះរឿងដែលមនុស្សជាច្រើននិយាយអាសើបហ្នឹងឡានកាត់តឥឡូវខ្ញុំចេញវីដេអូរឿងហ្នឹងតែម្ដងណាហ្នឹងហើយមានគេចេញច្រើនដែរតែខ្ញុំអត់ដឹងថាចេញជាន់គេមិនជាន់ទេតែនេះខ្ញុំចេញតាម version របស់ខ្ញុំយើងមើលតែម្ដងរឿងឡានកាត់តចំណុចដែលយើងចាប់អារម្មណ៍គឺចាប់អារម្មណ៍ជាងគេពិសេសធំធំគេតែងតែចាប់អារម្មណ៍3ចំណុចធំធំបាទ3ចំណុចធំធំហ្នឹងហើយមុននឹងចូលដល់សនំប៉ោដល់អ្នកដែលទេសនាកុំភ្លេចជួយឡាតអាចថា share តាមរយៈ page Facebook អ្នកលូ IT ហ្នឹងក្តីណាបាទឬក៏នៅក្នុងវីដេអូ YouTube ក្តីហ្នឹងជួយឡាជួយ share ជួយ subscribe ទៅកាន់មិត្តភ័ក្តិឬក៏អ្នកដែលគាត់ចង់ចេះចង់ដឹងរឿងហ្នឹងផងដើម្បីឲ្យគាត់បានយល់ដឹងផងដែរហ្នឹងហើយអូខេហើយលក្ខណៈខ្ញុំបង្ហាញឡាននេះបាឡែននេះក៏ប៉ុន្តែតម្រងនៃការកាត់តឡានអត់ខុសគ្នាទេបាទតម្រងនៃការកាត់តឡានអត់ខុសគ្នាទេគឺស្រៀងគ្នាទេតែខ្ញុំនឹងបន្ថែមមួយចំណុចទៀតដែរគឺរឿងការជាឡានមួយចៀងជាគូជាអីព្រោះតាមរយៈការមើលគឺមានគេជាដែរប៉ុន្តែនៅស្រុកខ្មែរគេអត់សូវធ្វើទេតែបើឡានមកពីស្រុកគេមានដែរខ្លះណាប៉ះគូតខ្លាំងទាញគូតធ្វើអត់បានកាត់គូតនឹងមួយចៀងចោលដាក់មួយចៀងអត់មកមកកណាត់ទេណាមកចិញ្ចតែម្ដងបាទហ្នឹងហើយចង់ជ្រាបច្បាស់បាទតោះឥឡូវយើងចូលទៅទស្សនាទាំងអស់គ្នាចំណុចហ្នឹងអត់ពិបាកមើលប៉ុន្មានទេមើលងាយងាយទេយ៉ាមើលងាយងាយទេបាទងាយស្រួលទេបាទងាយស្រួលទេតោះចាប់ដើមមើលទាំងអស់គ្នា3ចំណុចដែលខ្ញុំថាកាត់តហ្នឹងកន្លែងណាខ្លះអូខេ go តោះទី1កន្លែងដែលយើងចាប់អារម្មណ៍ជាងគេកន្លែងនេះកន្លែងកាត់តណាព្រោះថាកាលណាឡានវាបុកទៅវាក្លាប់អីតិចតួចទេវាប៉ះអាដបូលហ្មងខ្ទេចអាលើហ្នឹងអាដបូលលើហ្នឹងខ្ទេចអស់ហើយអញ្ចឹងខ្ទេចអស់ហើយគេត្រូវកាត់អាហ្នឹងចោលយកដបូលឡាសារីផ្សេងយកមកដាក់ហ្នឹងហើយយកដបូលឡាសារីផ្សេងយកមកដាក់អញ្ចឹងយើងស្ទាបដែកហ្នឹងថាវាស្មើគ្នាដែរអត់បាទស្មើឬអត់បាទបើជាងធ្វើអត់ស្អាតស្ទាបមកវាមានទួលបន្តិចហើយបាទស្ទាបចុះស្ទាបឡើងមួយនាទីអញ្ចឹងមកបាទស្ទាបចុះស្ទាបឡើងធ្វើដៃអញ្ចឹងមកគឺអាចដឹងហើយអាចដឹងហើយទោះបីគាត់បៀពីណេះក៏ដោយវាអត់រត់ស្មើទេបាទធម្មតាតែគាត់បៀសាច់ដែកបលឹះលើនឹងមិនតិចវាអាចអត់រត់ស្មើទេបាទហើយតែធ្វើហើយនៅក្នុងនេះក៏យើងព្យាយាមមើលដែរទៅបាទក្នុងនេះបាទព្យាយាមមើលទៅបាទព្យាយាមមើលទៅវាអាចមានដានណាវាអាចមានដាននៅក្នុងនឹងទីដែរបាទដឹងតែប្រសើរស្លាកស្នាមហ្នឹងបាទតែប្រព្រឹត្តអាក្រក់ហីវាប្រសើរស្លាកស្នាមហីហ្នឹងហើយហើយជាទូទៅគេហែកមើលដែរណាកាត់តបើកាត់តអញ្ចេះហ្មងមិនសូវមានទេបាទមិនសូវមានទេតែអ្នកមើលសំខាន់មើលតែកន្លែងហ្នឹងបាទចាប់អារម្មណ៍ផងសំខាន់ផងណែនេះទេបាទពូកាត់ធំនេះបាទកន្លែងនេះវាជាប់កន្លែងនេះធំណាពិបាកកាត់អញ្ចឹងគេកាត់ត្រឹមនេះបាទមកប្លុកហ្នឹងឥឡូវយើងចាប់ដើមមើលទាំងអស់គ្នាហើយរបៀបបើកមើលអ្នកខ្លះណាតើមើលឡានអត់ចេះបើកទេនឹងបើកមកជាអញ្ចឹងនេះអាធ្នើសហ្នឹងធំហ្នឹងបាទលូកដៃចាប់ប៉ុណ្ណឹងមកឃើញទេខ្ញុំលូកចូលមកប៉ុណ្ណឹងមកចាប់ដៃពីរដែរឃើញទេតែប៉ុណ្ណឹងមកឃើញចាប់តែប៉ុណ្ណឹងចេញមកឃើញទេអត់ប្រវាយទេអ្នកខ្លះណាអូបេះបោចពីក្រៅពីក្នុងទាញជាប់គេចង់លបើកអស់ហើយបាទហ្នឹងហើយទាញវាអញ្ចឹងមកឃើញទេអូខេចាប់ដើមមើលមកហ្នឹងហើយឆ្វោកឆ្វោកអញ្ចឹងមកឃើញទេមានអីអត់ទេប្រយោជន៍វាអីទាំងអស់ព្រោះកន្លែងហ្នឹងមិនបានគេមើលដឹងមិនបានគេចូលចិត្តមើលអ្នកខ្លះឆ្ងល់មិនបានគេមើលដឹងបាទមើលពីខាងនេះវាមានដានដែកវាសងចេះធម្មតាតែកាត់តដែកកន្លែងនេះវាដែកពីរស្រទាប់កັບជាប់គ្នាណាពីរស្រទាប់កັບជាប់គ្នាអញ្ចឹងមកបាទឃើញណាដែកនេះពីលើមកអញ្ចឹងហ្មងហើយអាដែកខាងក្នុងនេះពី3ស្លឹករៀបបន្ថែមទៀតអញ្ចឹងកាលណាកាត់តកន្លែងនេះវាស្ដើងបំផុត
ទឹកថ្នាំកន្លែងនេះគ្រាន់តែបហាទេអត់មកបាញ់យកតែម្ដងទេអញ្ចឹងកន្លែងនឹងធ្វើអត់បាត់ទេបើកន្លែងនេះធ្វើបាត់ព្រោះកន្លែងនេះអាចបៀកទឹកថ្នាំឲ្យក្រាស់ពីលើបៀកឲ្យក្រាស់ពីលើបៀកឲ្យក្រាស់ពីលើឲ្យស្មើមកបាញ់ថ្នាំពីលើទៅមើលលេងដល់ហើយតែកន្លែងនេះលោកអ្នកមើលទៅវាមានអីវាហ្នឹងដែកបាទខ្ញុំយកអូតូហ្វខខ្ញុំយក focus ឲ្យខ្លាំង focus ចូលក្នុង focus បើខ្លាំងតិចសិនបាទឃើញទេបាទហ្នឹងដែកយើងស្ដៅមួយមួយបន្តិចហ្នឹងបាទអញ្ចឹងតែដានកាត់មកផ្សារឡើងវិញមិនស្អាតអត់អត់ស្អាតទេនៅតែមើលដឹងហ្នឹងតែនៅតែមានជាងធ្វើឡើងស្អាតខាត់បាទគេផ្សារជប់ខាត់អូខាត់ចុះខាត់ឡើងទៅបើហៅថ្នាំមានអីទឹកថ្នាំមិនដូចគ្នាអានេះនិងអានេះវាអត់ដូចគ្នាទេបាទតែឥឡូវគេឆ្លាតដែរគេកាត់តមកមុំគេបាញ់ថ្នាំឡើងវិញទាំងអស់ហ្មងកាលណាគេបាញ់ថ្នាំឡើងវិញទាំងអស់យើងប្រវាក់មើលបន្តិចដែរបាទតែគេខាត់មិនដល់កន្លែងហ្នឹងនៅតែមានដានហ្នឹងមូលហេតុអីដានហ្នឹងបន្តិចតើអ្នកចេះមើលខ្លាំងអ្នកមានបទពិសោធន៍ច្រើនហើយបានមើលដឹងមើលលុំលុំមើលមិនដឹងទេមូលហេតុអីព្រោះថាគេខាត់ស្មៅអស់ហើយគេបើហៅទឹកថ្នាំឡើងវិញបន្តិចណាអញ្ចឹងរឿងទាំងអស់ហ្នឹងវាពឹងទៅលើការយល់ដឹងរបស់យើងច្រើនដែរយើងសង្ស័យតាំងពីទឹកថ្នាំឡើងមើលទឹកថ្នាំសង្ស័យគេសង្ស័យដល់រឿងហ្នឹងទៀតវាជាប់ដានគ្នាមកអញ្ចឹងណាហ្នឹងហើយហើយបើយើងអត់ចេះអីចេះរឿងលុំលុំរឿងដឹងតិចតិចហ្នឹងគឺអូប្រវាក់មែនតើហើយមើលឡានគេយ៉ាងមើលខុសហ្នឹងហើយអញ្ចឹងបានខ្ញុំแชร์កន្លែងហ្នឹងជាក់ស្ដែងថាវាមានរឿងជាប់តាក់ទិនគ្នាមកច្រើនដែរកាត់តមិនមែនមើលតែកន្លែងហ្នឹងថាតែកាត់តហ្មងវាមានជាប់រឿងរបស់វាបាទហ្នឹងហើយណាអាហ្នឹងរឿងសង្ស័យទី1អូខេឥឡូវយើងមើលខាងក្រោយមួយទៀតបាទនេះខាងក្រោយកាលណាវាកាត់ខាងមុខនោះខាងក្រោយនឹងក៏វាកាត់ដែរវាកាត់ទៅនេះភាគច្រើនទៅនេះបាទតំណឹងមកណាដើម្បីដាក់តំបូលលើនឹងឡើងមកវិញបាទវាកាត់កន្លែងហ្នឹងហើយហើយកាត់កន្លែងហ្នឹងយើងបើកជួរហ្នឹងមើលដូចគ្នាបាទយើងមើលដានជួរអញ្ចឹងមកនេះឃើញទេបាទមានកាយៅមានអីគេត្រឹមត្រូវមានកាយៅមានអីគេត្រឹមត្រូវហ្នឹងហើយហើយបើដានកាត់តដូចខ្ញុំប្រាប់មិញបរិយាយនៅខាងមុខស្មាមុខមិញអញ្ចឹងមើលតាមដែលខ្ញុំប្រាប់ហ្នឹងមកណាហើយព្យាយាមអែលវាមកបាទហើយបន្ទាប់មកមួយទៀតយើងមើលជាយហ្នឹងបាទជាយហ្នឹងមើលមិនសូវដឹងទេតែមើលទៅវាប្រសើរដែរព្រោះជាយហ្នឹងគេខានតែបៀកឲ្យស្មាណាគេច្រើនតែបៀកឲ្យស្មាអញ្ចឹងមកកៅស៊ូកៅអីអារឿងកញ្ចក់ហ្នឹងគេបិទវាលើកាលណាបិទវាលើក៏វាមានតុលមានដានទីដែរណាវាជាប់ដានជាប់ការសង្ស័យមកអញ្ចឹងមកបាទហ្នឹងហើយកន្លែងនេះចំណុចតែមួយណាកាត់នៅខាងមុខនេះនឹងកន្លែងនេះវាជាចំណុចតែមួយទេតែវាមើលអញ្ចឹងមកបាទហើយរបៀបទាញជាប់អ្នកខ្លះណាទាញឡើងវិកមាត់ហើយទាញឲ្យចេញដូចខ្ញុំប្រាប់មិញទាញអញ្ចឹងមកហើយមើលទៀតដល់រឿងទាញជាប់ហ្នឹងប្រយ័ត្នផងណាឡានគេពោងកន្លែងហ្នឹងឬឡានខ្លះណាពោងនៅមុខដែរទាញមករបូតពោងគេមកទឹកភ្នែកហើយប្រយ័ត្នមែនតើបាទហ្នឹងហើយអូខេអាហ្នឹងមកក្បាច់ណាឥឡូវយើងមើលអូខេបាត់តាំងចឹងសិនណាយើងមើលក្បាច់មួយទៀតរឿងកាត់តបាតខាងក្រោមឥឡូវខ្ញុំមកឡើងសងឲ្យមើលទេគឺមើលអញ្ចឹងហ្មងបាទព្រោះបលឺថ្ងៃខ្លាំងដែរយើងមើលអញ្ចឹងហ្មងទៅអោនមើលអញ្ចឹងហ្មងទៅបាទហ្នឹងហើយឃើញទេកន្លែងកាត់តវាអាចនៅខាងក្រោមតកង់នឹងផងដែរបាទខាងក្រោមតកង់កន្លែងនេះមើលអត់ស្អាតដឹងទេណាមកជួរហ្នឹងមូលហេតុអីដោយសារតែគេបៀកឆ្នាំគេបៀកឆ្នាំក្រាស់បាញ់ហាមអត់អុចឡើងវិញចឹងមកមើលអត់ដឹងទេតែសំខាន់បំផុតយើងមើលសាច់ដែកខាងក្រោមឃើញទេនេះបាទតែដានកាត់តមកចឹងឆ្វាច់មកចឹងហើយហ្នឹងអាហ្នឹងឆ្វាច់មកចឹងហើយគេបៀកបន្លំឡើងវិញនៅមានដានបាទតែកាត់តហើយនៅមានដានហើយហើយអាកន្លែងហ្នឹងក៏អញ្ចឹងដែរសាក់ស៊ីវាហ្នឹងណាបាទតែកាត់តហើយបើសិនឲ្យហែកកន្លែងសាក់ស៊ីនឹងកាត់តហែកមិនបានទេដែករឹងសឹងហ្នឹងហែកមិនបានបាទវាមានតែកាត់តមកចឹងមកហ្នឹងហើយកាត់នឹងឯងកាត់មកអញ្ចឹងមកបាទណា
កាត់តាមដាននឹងមកអញ្ចឹងមកវាមានដានហើយហើយកន្លែងនេះជាប់ស៊ីមរបស់គេទេបាទហើយអ្នកកាត់តត្រូវជាប់ស៊ីមមកពីក្រុមហ៊ុនណាដាក់បានដាក់មិនបានទេបាទហ្នឹងហើយមិនប្រវាក់មើលវិញទេបាទហើយតែកាត់តគេខាត់ឲ្យស្អាតខាត់ទៅឡានបើកអាសកអាសកទៅវាចេញដានមកវិញហើយហើយតែកាត់តហើយគេខាត់ស្អាតហើយគេបាញ់អាកស៊ូប្លំមើលទៅថ្មីតែងថ្មីចេះបាទតែខាងនេះបាទខាងនេះកន្លែងខ្ញុំចោលនេះចាស់បាទយើងសង្ស័យអញ្ចឹងមកអញ្ចឹងយើងមើលដល់នេះក្រុមទៀតមកបាទមើលទៅចេះប្រយឃើញទេបាទបើថាដានកាត់តទេបាទអាដៃហ្នឹងវាមិនស្មើមកអញ្ចឹងបាទដៃអស់ហ្នឹងឡើយខ្ញុំចោលហ្នឹងវាមិនស្មើបាទហ្នឹងហើយវាប្រកាសជាឃើញដានហើយណាដៃអស់ហ្នឹងដៃមកអញ្ចឹងវាប្រកាសជាឃើញដានតិចទេយើងអោនមើលអញ្ចឹងមកហើយមួយទៀតគេអាចកាត់តចំកដានេះផងដែរនេះកដាប្រវាក់មើលទៅព្រោះថតតែម្នាក់ឯងបាទហ្នឹងហើយយើងថយមកវិញគូឆ្ងាយតិចបាទហ្នឹងបាទកន្លែងកាត់តអាចនឹងខាងក្រុមតកង់កន្លែងហ្នឹងណាបាទហើយក៏អាចកន្លែងនេះដែរបាទតែមើលដូចខ្ញុំមើលមិនអញ្ចឹងមកឥឡូវអ្នកទេសនាដឹងតែអត់សូវច្បាស់ព្រោះខ្ញុំអោនថតតែម្នាក់ឯងឥឡូវយើងចូលទៅម្ដងទៀតណាចូលទៅជាលើកទី2បាទអស់វរៈ2ដងផងណាយើងមើលអញ្ចឹងមកបាទនេះបាត់ក្នុងក្រុមនេះកង់វាខាងមុខបាទមើលមកទាញមកពឹបបាទនេះកន្លែងដែលយើងសង្ស័យគេកាត់តជាងគេនៅកន្លែងហ្នឹងហើយតើបាទនេះសាក់ស៊ីវាទូដែកវាមកក្រោយចាបាទក៏វាយណាស់ណៃបាទតែកាត់ដែកហ្នឹងម៉ាត់មកដែកហ្នឹងទូដូចអានុកផ្ទះចឹងតែកាត់មកមានដានហើយខាត់តែមិនក្រោយណាព្រោះគេប្រហើរទេប្រហើរទឹកថ្នាំតាំងពីក្រុមហ៊ុនមកណាមានជាប់មានអីគេតិចខ្លាច់ពុកបាទដល់ពេលយើងធ្វើឡើងវិញវាមានសល់អីទៀតបាទវាប្រកាសជាមានដានហើយណាអាហ្នឹងគ្រឿងយើងមើលឡានកាត់តពី2មិញខ្ញុំឲ្យមើលខាងលើឥឡូវយើងមើលនៅខាងក្រោមអូខេឥឡូវយើងទៅមើលចំហៀងខាងនោះវិញម្ដងតាក់អូខេបាទហ្នឹងឯងអ្នកទស្សនាប្រហែលជាពិបាកមើលឯងព្រោះខ្ញុំថតតែម្នាក់ឯងនេះបាទមើលវិបាតឡានទៅអញ្ចឹងទៅបាទនោះបាទមើលទៅឃើញទេអត់មានបានអីហ្នឹងដានហ្នឹងស្មើស្អាតអញ្ចឹងតែម្ដងបាទវាបាទហើយបើថាមានដានកាត់តទៅអីឃើញដានដែកហ្នឹងគឺវាជ្រៀកដែកហ្នឹងទៅហ្មងបាទទៅទាំងអស់ទាំងតួហ្នឹងទៅហ្មងហើយវាមានដានតិចអញ្ចឹងមកហើយឡាននេះសម្បត្តិតែកាយគឺវាមាននៅទៅហ្នឹងបាទឃើញទេបាទហើយអានេះតណឡើយនេះស៊ីនគេទេព្រោះវាមានទាំងឆ្វេងទាំងស្ដាំតណវាគ្រប់ដែកភ្ជាប់អញ្ចឹងហ្មងមិនមែនកាត់តណាបាទហើយបើកាត់តគេធ្វើខាត់ឲ្យស្មើគ្នាកន្លែងដែកហ្នឹងណាបាទហើយលោកអ្នកឃើញហ្នឹងខ្ញុំឲ្យមើលជាប់វាស៊ីនគេណាអានេះគេស្រោបជាប់មកតិចវាឆ្កោតបាទគេគាត់ល្បេះតិចអញ្ចឹងហើយតែកាត់តអាហ្នឹងពុកល្បេះចាញ់អស់ហើយល្បេះចាញ់អស់គេយកថ្នាំថ្មីមកខាត់អញ្ចឹងមកជាប់ថ្មីមកខាត់មកវាចាញ់ពណ៌ខ្មៅដាច់តែឯងឬក៏គេយកទឹកថ្នាំអីមកប្រហើវាដូចតែមកប្លុកណាតែប្លុកផ្សេងវាដូចគ្នាឃើញទេតែអានេះបាទវាថាវារៀងសប្រហើគ្នាតិចតិចអញ្ចឹងទាំងអស់ដូចគ្នាហ្មងឃើញទេបាទហ្នឹងហើយអញ្ចឹងបានថាពេលខ្លះបើយើងគ្រាន់តែយកដឹងតិចមកមើលក៏មិនសឹកដឹងដែរតែបើមានចំណេះដឹងបូកបន្ថែមមកមើលមកដឹងតែម្ដងអញ្ចឹងណាអាអូខេហ្នឹងហើយរឿងកាត់តមួយទៀតបាទខ្ញុំឃើញភាកច្រើននៅស្រុកជើងគេអាចធ្វើតែនៅស្រុកក្រៅខ្ញុំឃើញគេធ្វើច្រើនគឺតកៀកហ្នឹងណាតកៀកហ្នឹងគឺដែកបាទសុំជ្រាបមិនជាប់ឯងបាទថើឲ្យខ្ញុំនិយាយអញ្ចឹងកាលណាប៉ះខ្លាំង
អាហ្នឹងផ្សារតោនឡើងវិញគឺអត់ស្អាតទេខ្ញុំឃើញនៅស្រុកគេគេអត់ស្អាតគឺគេជាគូតបងបាទគេជាគូតត្រឹមនេះជាគូតធំហ្នឹងជាគូតធំនេះបាទជាម៉ាកាណាត់ត្រឹមនេះមកបេះអាហ្នឹងចាញ់ទាញវាចាញ់មកយកអាផ្សេងមករៀបដាក់ហ្មងអូនៅស្រុកគេសាហាវមែនតើបាទហ្នឹងហើយនៅស្រុកគេគឺអត់ប៉ះគូតនឹងខ្លាំងត្រូវការធ្វើគឺអត់ដូចស្រុកយើងផ្សារតោនចឹងគឺកាត់ចោលបរោយបាទកាត់គូតនឹងចោលបរោយហើយគេរៀបឡើងវិញឡើងស្អាតបាទតែរៀបស្អាតមិនក្រោយតែនៅតែមើលដឹងបាទនៅតែមើលដឹងហើយខ្ញុំមើលបច្ចេកទេសជាងនៅស្រុកគេមួយទៀតអមនឹងថាជាងស្រុកខ្មែរយើងគេធ្វើអញ្ចឹងដែរអត់ទេតែខ្ញុំមើលជាក់ស្ដែងណាជាងនៅស្រុកគេមួយទៀតបើគេកាត់ឡានឬក៏បើគេជាឡានគឺគេអត់នេះទេគេអត់ជាឆៅឆៅគឺគេមើលថ្នេរកន្លែងណាដែលមានថ្នេរវាភ្ជាប់គ្នាប្រហើរគាស់ដំបញ្ចូលវិញគឺគេធ្វើនៅកន្លែងហ្នឹងហើយបាទសុំសរសើរមែនតើបាទរបៀបគេធ្វើមានថាកន្លែងហ្នឹងវាមានថ្នេរស្រាប់ហ៎គឺគេកាត់កន្លែងហ្នឹងហ្មងគឺគេឆ្កឹះឆ្កឹះថ្នេរហ្នឹងចាញ់ហើយទាញចាញ់ហើយបានគេដាក់អានេះចាប់ចូលវិញអូមើលឡើងបែកភ្នែកមើលអត់ចង់ដឹងទេមែនថានិយាយទៅប្រវាក់មើលមែនតើព្រោះថាគេអត់កាត់ផងគេធ្វើតាមថ្នេរបាទដោយអាកន្លែងខាងក្រោមមិញដែលខ្ញុំបង្ហាញហ្នឹងណាវាមានថ្នេរវាអញ្ចឹងគឺគេព្យាយាមឆ្កឹះដកដៃកន្លែងហ្នឹងចាញ់ហើយគេរុញចូលគេវាយបញ្ចូលវិញបាទក៏ប៉ុន្តែកន្លែងនេះការធ្វើនេះពេលខ្លះវាគ្រាន់តែធ្វើបរហាញពេលខ្លះវាគ្រាន់តែធ្វើលក់ឲ្យបានតិចតួចតែបើធ្វើជាទូទៅហ្មងទី1វាខុសច្បាប់ហើយទី2ធ្វើចំណាយពេលវេលាយូរហើយវាមិនចំណេញវាមិនអីផងបាទនេះខ្ញុំនិយាយហេតុផលជាក់ស្ដែងណាបាទហើយនិយាយទៅនិយាយមករឿងកាត់តហ្នឹងខ្ញុំគ្រាន់តែបរហាញបច្ចេកទេសតិចតិចប៉ុណ្ណឹងហើយមួយវិញទៀតបានតែចូលម្ដងកន្លែងហ្នឹងខ្ញុំបន្ថែមមិនតិចផងដែរបាទលោកអ្នកឃើញនេះខាងក្រោមនេះអានេះ sticker វាណា sticker វាហើយបើឡានគាកន្លែងហ្នឹងគេធ្វើទឹកថ្នាំ sticker ហ្នឹងបាត់ហើយវាមានអញ្ចឹងដែរបាទហើយភ្លីកន្លែងនេះក៏អញ្ចឹងដែរគ្រប់សេរីបាទបើសិនជាគាអីកន្លែងហ្នឹងបាត់ហើយអាហ្នឹងហើយបើគាខ្លាំងត្រូវដំឡើងវិញដំឡើងវិញលូកដៃអញ្ចឹងមកបាទលូកដៃអញ្ចឹងមកឃើញហើយស្ទាបទៅប៉ះហើយចង់មុតដៃមុតអីដប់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 យ៉ាអាហ្នឹងជាបច្ចេកទេសអញ្ចឹងបានខ្ញុំប្រាប់ថាពេលខ្លះបើយើងធ្វើតែកាន់ឡានមួយឆ្នាំទៅ2ឆ្នាំអីកុំខ្លាចជាអ្នកក្លាហានលឿនពេកព្រោះខ្ញុំធ្លាប់ជួបអ្នកក្លាហានខ្លះគាត់ហ៊ានណាស់គាត់ឲ្យបើកឡានមួយឆ្នាំ2ឆ្នាំមិនទាន់ដឹងទឹកដែកសាច់ថ្នាំអីមិនផងហ៊ានតែមើលឡានឲ្យគេអូញាក់សាច់នឹងសន្តសាមែនតើបាទដល់ពេលគាត់តែមើលគាត់មានមើលអីច្រើនទេមើលតែទឹកថ្នាំឲ្យទឹកថ្នាំស្អាតស្អាតហើយរឿងកាត់តមើលប៉ុណ្ណេះអញ្ចឹងទៅមើលដឹងមើលមិនដឹងក៏អត់អញ្ចឹងទៅបាទនិយាយទៅប្រម៉ែប្រមូលមកវិញមុននឹងមើលដឹងថាទឹកថ្នាំវាយ៉ាងម៉េចដូចខ្ញុំនិយាយអញ្ចឹងវាមានរឿងជាប់តាក់ទិនគ្នាច្រើនមុននឹងមើលដឹងថាកាត់តហ្នឹងវាមានរឿងម៉េចវាមានរឿងជាប់តាក់ទិនគ្នាច្រើនដល់ពេលអ្នកមើលពិសេសខ្លាំងមែនតើណានេះរឿងកាត់តវាមិនកាត់មកអញ្ចឹងបាទมันមានដានមកអញ្ចឹងបាទកន្លែងហ្នឹងបៀយើងមើលគេមើលដឹងទៀតកន្លែងណាសាច់ថ្នាំស្ដើងបាទគេហែកអាហ្នឹងមើលទៀតលើកអាជាន់ហ្នឹងគេមើលកន្លែងហ្នឹងទៀតបាទកន្លែងហ្នឹងវាអត់ត្រូវបៀថ្នាំទេវាអត់ត្រូវបៀថ្នាំទេគាត់តែប្រហើរកាលណាប្រហើរដានដៃផ្សាអីត្រូវមានហើយហ៎បាទហើយគេហែកអាហ្នឹងមើលទៀតបើមិនបានហែកមើលគេបើកមើលតែត្រឹមហ្នឹងក៏បានដែរព្រោះអាហ្នឹងក៏លឹះវាឆ្កឹះចាញ់ទេបាទឆ្កឹះចាញ់ណាឆ្កឹះខ្លាំងបន្តិចចាញ់ដោយសារខ្ញុំដៃមួយរៀងប្រវាក់នឹងឆ្កឹះខ្លាំងបន្តិចចាញ់ទេដល់ពេលចាញ់ហើយយើងមើលដានវាទៅដឹងហើយបាទមើលដានវាដឹងហើយមានដានកាត់មិនកាត់កន្លែងហ្នឹងអីដឹងដែរបាទឥឡូវចាំបន្តិចខ្ញុំបិទហើយខ្ញុំចូលទៅឆ្កឹះឲ្យមើលតោះឥឡូវខ្ញុំឆ្កឹះហើយឆ្កឹះដៃមួយវាអត់ចាញ់តដៃពីរកន្លែងហ្នឹងឃើញទេបាទកន្លែងហ្នឹងបើសិនវាអាសឹកវាអីអញ្ចឹងបើកាត់តអីនៅមានដានឯងមានព្រោះឯងត្រូវមើលមិនដឹងបើកាត់អញ្ចឹងឯហ្នឹងបាទឃើញទេមើលមកហ្នឹងមកហើយដៃនេះឃើញទេ
បាទដៃគេវាយកັບអីចឹងមកពីក្រុមហ៊ុនមកកន្លែងហ្នឹងគេមានណាមានតែបាញ់ទឹកថ្នាំមានអីណាអត់មានបាញ់ទឹកថ្នាំអត់មានអីទេបាទគ្រាន់តែយកថ្នាំមកប្រហើអីចឹងតែដានកាត់តែដានកាត់ផ្សាភ្ជួរវិញឃើញដានហើយឃើញហ៎យ៉ាអញ្ចឹងបាទខ្ញុំប្រាប់ថាពេលខ្លះតោះឲ្យយើងមានអាបច្ចេកទេសយល់ដឹងពីរឿងរ៉ាវផ្សេងៗច្រើនដែរអញ្ចឹងមកបូកផ្សំគ្នាទៅមើលទៅបាទវាត្រូវយ៉ាអញ្ចឹងឯងជម្រាបជូនដល់អ្នកខ្លាហានផ្សេងៗដែរប្រយ័ត្នប្រយែងមែនតើណាអូខេហ្នឹងឯងនិយាយទៅនិយាយមកសម្រាប់វីដេអូដែរនិយាយអំពីរឿងកាត់តឡានអីហ្នឹងគឺខ្ញុំចាញ់តែប៉ុណ្ណឹងទេបាទចាំឱកាសក្រោយខ្ញុំនឹងចាញ់ version 1 version 2ទៀតដែលធ្វើទៅលើសេរីផ្សេងតែទោះបីយ៉ាងណាដូចតែគ្នាទេ330សេរី400សេរី 400H អីក៏ដូចតែគ្នាដែរតែអ្នកទិញ330 400H ប្រយ័ត្នតិចព្រោះសេរីខ្ពស់ខ្ពស់សម្បូរកាត់តហាប្រុសសេរី10នេះក៏សម្បូរដែរបើសេរីទៀតទៀតមិនចេះញ៉េហឹមធ្វើបាឡែនត្រឹមប្រុសសេរី5សេរី6គេមិនសូវព្រោះថាកាត់តទៅវាអត់សូវចំណេញបាទយករគ្រឿងអេតចាយមកផ្គុំរៀបទៅវាអត់សូវចំណេញបើសេរីខ្ពស់ហ្មងវាចំណេញបាទអូខេហ្នឹងហើយអូខេហ្នឹងហើយវិលចូលមកវិញរឿងកាត់តនិយាយតែប៉ុណ្្នឹងឯងបាទអត់និយាយច្រើននេះគឺរឿងឲ្យមើលកន្លែងហ្នឹងមួយមើលខាងក្រោយមើលខាងក្រោមហើយនឹងមើលគេជាតកៀកតែជាតកៀកជាមកវិញលក្ខណៈ international national អត់ឲ្យឃើញមានគេជាណានិយាយចំអត់ឲ្យមានឃើញគេជាទេបាទបើសិនជាលក្ខណៈ international មានហ្នឹងហើយបច្ចេកទេសទាំងអស់នេះសង្ឃឹមថាលោកអ្នកទេសនាឲ្យអាចព្យាយាមសិក្សាខ្លួនឯងបន្ថែមទៀតនឹងស្វែងយល់ទៅឲ្យច្បាស់នៅពេលដែលទិញឡានរកគេមើលក្តីមើលខ្លួនឯងក្តីគឺយើងមានមូលដ្ឋានគ្រឹះនៃការយល់ដឹងខ្លះគឺបកលក្ខណៈងាយស្រួលទំនុកចិត្តនៅក្នុងការប្រើប្រាស់ឡានផងដែរបាទសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្ណឹងហើយស្វាគមន៍សម្រាប់អ្នកដែលបានចេះយល់ដឹងច្រើនទាំងនឹងចូលមកចែកចម្លែកផងដើម្បីជាប្រយោជន៍ទៅដល់ប្រជាជនខ្មែរយើងទាំងអស់ឲ្យគាត់បានជ្រាបនិងបានដឹងយ៉ាឲ្យបានជ្រាបឲ្យបានដឹងឲ្យមានទំនុកចិត្តហើយនឹងផាសុកភាពប្រើប្រាស់ឡានកុំឲ្យខកបំណងឲ្យសោះយ៉ាអូខេហ្នឹងហើយនៅតែស្វាគមន៍រាល់សំណួរចង់បានលើចម្លើយពិភាក្សារឿងទិញឡានក្តីរឿងយោបល់ផ្សេងៗក្តីខ្ញុំនៅតែស្វាគមន៍ឲ្យចូលមកកាន់ page អ្នកលក់ IT ហ្នឹងមកឬក៏តាមរយៈលេខទូរស័ព្ទណាតែពិសេសជាងគេតាម page មកល្អជាងអូខេហ្នឹងហើយហើយមួយវិញទៀតសម្រាប់លោកអ្នកត្រូវការឆែកឡានមកតឹកប្រវត្តិភិនភាកអញ្ញែអញ្ញាយផ្សេងផ្សេងប្រមាណម្ចាស់បុគ្គលណាប្រើម្ចាស់មួយទៅម្ចាស់មួយប្រើបានប្រមាណម៉ាយអញ្ចឹងមកអាចឆែកតាមរយៈ IT Auto Check នឹងបានដែរបាទលោកអ្នកចូលក្នុង page នឹងឆាតមកគេមកឬក៏ call មកតាមលេខទូរស័ព្ទនឹងមកគេនឹងតំណតំណងហើយហើយព័ត៌មាននឹងតែ15នាទីឬក៏5នាទីទៅ10នាទី15នាទី3ចន្លោះនឹងគេនឹង update ព័ត៌មានទៅឲ្យលោកអ្នកវិញតាមរយៈឆាតតាម Facebook ក្តីតាមរយៈនិយាយទៅ social media ផ្សេងៗក្តី social network ក្តីគេនឹង share ទៅឲ្យហើយគេនឹងបកស្រាយឲ្យថារបាយការណ៍មកសន្លឹកនេះមានន័យម៉េចរបាយការណ៍មកសន្លឹកនេះមានន័យម៉េចបាទហ្នឹងហើយអរគុណច្រើនអរលោកលោកស្រីនាងកញ្ញាដែលបានចូលមកទេសនាកុំភ្លេចណាជួយ share ជួយ like ជួយ subscribe បាទជាពិសេសនៅក្នុង Facebook page ហ្នឹងណា share ឲ្យបានច្រើនផងបាទដើម្បីឲ្យអ្នកទេសនាជាច្រើនអ្នកទៀតបានឃើញហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ Bye bye